បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងធ្វើវីដេអូតពីវីដេអូចាស់ហ្នឹងគឺវីដេអូធ្វើឲ្យវត្ថុបាទខ្ញុំឧទាហរណ៍ថាឡានតែម្ដងទៅឡានឬក៏ម៉ូតូដែលនៅស្ងៀមហើយយើងចង់ថតឲ្យបាទមិនថតទេគឺកែវាឲ្យដូចលក្ខណៈពេលដែលយើងថតឡានហ្នឹងគឺបើកលឿនហើយឬក៏ម៉ូតូហ្នឹងបើកលឿនអញ្ចឹងនៅពេលដែលឡានឬក៏ម៉ូតូនឹងបើកលឿនបាទមិនថាតឡានម៉ូតូឯងគឺឧបករណ៍ឯផ្សេងក៏ដោយទៅពេលដែលវាទៅលឿនខ្លាំងហើយយើងថតទៅគឺវាចេញជាលក្ខណៈបែបនេះឃើញបែរថាមើលទៅគឺឡានហ្នឹងមិនមែននៅស្ងៀមទៀតទេគឺដូចយើងថតកំពុងដែរឡានហ្នឹងមានចលនាបាទអញ្ចឹងបែរថាយើងនៅពីមុខបាទយើងមានចលនាពីមុខឡានហ្នឹងហើយថតទៅឡានទៅខាងក្រោយអញ្ចឹងគឺវានឹងឃើញព្រាលបែបនេះបាទអញ្ចឹងរូបដើមវាក៏ពិតគឺបែបនេះទេណាគឺបែបហ្នឹងហើយអានេះរូបដើមវាគឺបែបហ្នឹងបើពេលយើងកែទៅគឺឲ្យឃើញបែបនេះតិចនិចនេះគឺមែនថាស្តៀងនឹងរូបមុនដែរប៉ុន្តែរូបមុនតិចនិចនឹងមុនហ្នឹងគឺវាបានតែមេថាឡានដែលនៅចំហៀងចំបែរថាយើងថតពីចំហៀងឡានចំវារត់ទៅមុខបាទគឺចំហៀងចំប៉ុន្តែនៅពេលដែលយើងធ្វើដែលឡាននៅចំពីមុខយើងវិញគឺយើងប្រើ style ផ្សេងបើធ្វើ style ដូចវីដេអូមុនគឺអត់ត្រូវគ្នាទេបាទអញ្ចឹងរូបពីរនេះគឺប្រើ style តែមួយបាទខុសពីរូបធ្វើលើមុនបាទឥឡូវគឺយើងចាប់ផ្ដើមតែម្ដងទៅបាទកុំឲ្យចាំយូរបាទអញ្ចឹងខ្ញុំសូមបិទបោះវាដើមវិញសិនបាទឬក៏ខ្ញុំលុបចោលតែម្ដងក៏បានដែរឥឡូវឲ្យមើលម្ដងទៀតគឺយើងនឹងធ្វើឲ្យចេញជាលក្ខណៈបែបនេះបាទឬក៏ខ្ញុំអាចគ្រប់វាបាទខ្ញុំគ្រប់វាដោយដライទៅបាទបន្ទាប់មកខ្ញុំឈរនៅនេះខ្ញុំ control J ដើម្បីឲ្យបានរូបនឹងមួយផ្សេងទៀតខ្ញុំគ្រប់ខ្ញុំដាក់មកចូលខមកអញ្ចឹងបែរថាយើងអត់ពាក់ព័ន្ធអានេះយើងបិទចោលណាអញ្ចឹងបែរថារូបយើងដំបូងមកគឺវាបែបនេះឯងរូបនេះគឺជារូបដើមដែលពេលរថតគឺរថយន្តហ្នឹងមិនមានចលនាទៅមុខទេបាទគឺនៅស្ងៀមហើយយើងថតធម្មតាអញ្ចឹងកាលណាថតធម្មតាគឺវាចេញបែបហ្នឹងហើយវាស្មើវាអត់មានឃើញព្រាលអីទេតែបើនេះគឺមេថាវារត់បាទឡានកំពុងតែរត់ហើយយើងក៏រត់ពីមុខឡានហ្នឹងបាទបែរថាយើងមានឡានពីមុខមួយទៀតយើងថតវាអញ្ចឹងមើលទៅឃើញវាស្មោលអញ្ចឹងបាទអញ្ចឹងយើងត្រូវកុបពីឡានហ្នឹងឲ្យបាន2មកយើងអត់និយាយមាននេះទេអានេះបោះផ្សេងអញ្ចឹងបោះយើងធ្វើឲ្យមុនអញ្ចឹងអញ្ចឹងយើងអត់និយាយទេយើងនិយាយអាចាប់ដើមធ្វើគឺយើងត្រូវកូពីយ៉ាងតិច2បាទអញ្ចឹងយើងត្រូវកែអាខាងក្រោយបាទខាងក្រោយកែខាងលើក៏បានដែរឥឡូវគឺខ្ញុំកែខាងក្រោយចុះខ្ញុំបិទបាទនេះនេះខាងក្រោយមែនថារូបនេះក្រោមអាក្រោយហ្នឹងគឺក្រោមណាបាទរូបនៅខាងក្រោមបាទមែនថានេះវាមានមុខក្រោយនេះបាទតែពេលមើល layer គឺអាមុខក្រោយហ្នឹងគឺអានេះក្រោមមែននៅរូបខាងក្រោមណាបាទអានេះខ្ញុំបិទភ្នែកវាដើម្បីកុំឲ្យបាក់បាំងមើលអត់ឃើញបាទអញ្ចឹងគឺខ្ញុំសុំចូលបាទតិចនិចថ្មីវីដេអូមុនគឺយើងចូលអានេះអញ្ចឹងអានេះគឺប្រើវិធីហ្នឹងបានតែពីចំហៀងឯងអញ្ចឹងអ្នកនរអគ្នាអាចមើលទៅវាដូចវីដេអូមុនបាទតែមិនមែនដូចទេគឺថែមថ្មីមិនមែនអាហ្នឹងទេគឺប្រើក្រមណាបាទប្រើក្រមនេះវិញបាទយកអាហ្នឹងមកបាទបន្ទាប់មកគឺយើងយក Zoom ហើយនេះយើងយកចំណុចកណ្ដាលបើសិនណាវាយើងចំហៀងទីយើងអាចទាញចំហៀងឥឡូវរូបឡានយើងហ្នឹងគឺចំពីមុខហ្មងអញ្ចឹងយើងដាក់ចំពីមុខហើយយក Zoom ហ្នឹងហើយយកល្បឿនបាទកាលណាឡានហ្នឹងលឿនមែនទែនយើងត្រូវទាញធំតែតាមនេះគឺខ្ញុំមើលទៅឃើញប្រហែលជា20ទេមិនឲ្យកាលណាវាខ្លាំងពេកមើលលេងឃើញស្អាតតែខ្លាំងពេកបាទហើយកន្លែងនេះយកបេះមកអូខេបាទនេះឃើញវា
វាទៅមកដូចដូចយើងកំពុងថតពេលមានចលនាហើយហេតុនេះបានយើងគូពីអានេះមួយទៀតរូបខ្លះគឺគេអាចយកអញ្ចឹងណារូបខ្លះអត់ទេគេចង់បានមេថាគេ focus ទៅឡាននេះវារៀងឃើញអត់អត់ឃើញព្រៀលអញ្ចឹងឯងគឺឲ្យព្រៀលតានេះឯងអញ្ចឹងបើយើងចង់បានព្រៀលទាំងអស់អញ្ចឹងប៉ុណ្ណឹងហើយណាយើងអត់បាច់ត្រូវការ layer ខាងលើទេតែគោលបំណងខ្ញុំcopy ឲ្យបាន2ហ្នឹងដោយសារខ្ញុំត្រូវការយកឲ្យលើហ្នឹងយកមកធ្វើឲ្យអាកន្លែងមឡុកនេះគឺវាច្បាស់ធម្មតាអញ្ចឹងខ្ញុំត្រូវចូលលើឲ្យលើហ្នឹងបាទនេះហើយយើងចូលម៉ាស់បាទមកហើយយើងចាក់ពណ៌ខ្មៅនេះដើម្បីឲ្យលាក់អាផ្ទាំងហ្នឹងតែម្ដងណាចាក់ពណ៌ខ្មៅចូលបាទដោយឡែកគឺអាពណ៌ខ្មៅរបស់ខ្ញុំហ្នឹងនៅខាងក្រោមណាអញ្ចឹងគឺខ្ញុំប្រើ control backspace បាទចឹងឃើញពេលវិលៈលើនេះបាត់ទៅឃើញអារូបភាពចាស់នេះវិញដដែលបន្ទាប់មកយើងដូរខាងលើនេះយកសហើយយើងយកប្រាស់មកបាទហើយម៉ៅស្ដាំលើហ្នឹងឲ្យវាធំតិចមកឆាប់ហើយបាទហើយកម្រិតព្រៀលនេះយើងយកប៉ុណ្ណាឥឡូវខ្ញុំយកអាកម្រិតព្រៀលកែហ្នឹងប៉ុណ្ណឹងហើយនេះខ្ញុំយកម្ដង 50% មិនថាខ្ញុំគូសហ្នឹងមិនឲ្យវាច្បាស់ភ្លាមទេបែរថាឲ្យវាចេញល្មមៗណាឲ្យវានៅរៀងមានព្រៀលខ្លះអញ្ចឹងហ្មងមែនស្មើសាច់សុតហ្មងឯងអញ្ចឹងយើងជិញយក 50% បាទហើយយើងលុបវាណាយើងលុបអាកន្លែងដែលយើងចង់ឲ្យកុំឲ្យវាព្រៀលទាំងអស់ពេកអញ្ចឹងយើងចង់និយាយ focus ឡានហ្នឹងអញ្ចឹងវានឹងមិនព្រៀលទាំងអស់ពេកទេយើងលុបវាណាអញ្ចឹងបើសិនតែយើងអត់មានអាហ្នឹងគឺវាព្រៀលសាច់អញ្ចឹងបើករណីខ្លះគឺគេចង់បានព្រៀលអញ្ចឹងហ្មងករណីខ្លះគេរៀង focus វាអញ្ចឹងអានេះរៀងច្បាស់តែអាជុំវិញវាហ្នឹងព្រៀលបាទអញ្ចឹងខ្ញុំនឹងបរួមអានេះឲ្យតូចតិចនេះដើម្បីមកឡើយនេះខ្ញុំចង់ឲ្យអានេះច្បាស់ដែរបាទអញ្ចឹងដូចខ្ញុំប្រាប់មិញអញ្ចឹងបើសិនណាកន្លែងហ្នឹងយើងចង់ឲ្យរៀងព្រៀលដែរគឺយើងអត់បាច់លុបវាទេបាទហើយអានេះបើសិនជាយើងមានជាមនុស្សវាមិនព្រៀលចឹងពេកទេអញ្ចឹងយើងត្រូវលុបវាចោលខ្លះទុកព្រៀលខ្លះព្រៀលដើមឈើក្រោយអានេះដើមឈើក្រោយអញ្ចឹងបើសិនអត់វាគឺព្រៀលទាំងអស់ហ្មងឃើញទេបាទមើលមានអា layer លើគឺវារៀងសល់អញ្ចឹងអាហ្នឹងគឺតិចនិចថ្មីមិនថាធ្វើរំងំនឹងអាមុនបណ្ដៃគាត់ថារបៀបចូលខុសគ្នាព្រោះមួយចំពីមុខមួយជំហៀងហើយរូបនេះគឺអញ្ចឹងដែរអានេះយើងហើយហើយរូបនេះគឺមិនមែនចំជំហៀងសតទេគឺមិនថារៀងមើលរៀងបិឆិតបាទអញ្ចឹងមើលតាមបិឆិតគឺយើងមិនអាចប្រើអាតិចនិចផាតវ៉ាន់បានទេអាមេរៀនចាស់យើងបានទេគឺយើងប្រើអាតិចនិចថ្មីនេះបាទអញ្ចឹងបាទខ្ញុំសិលេចនេះខ្ញុំគ្រប់វាដើម្បីកុំឲ្យញ៉េញ៉ៃហើយខ្ញុំគប់វានេះមកបាទ control J បាទហើយខ្ញុំលើកអាក្រុមហ្នឹងទម្លាក់មកក្រុមអានេះនៅលើបាទអញ្ចឹងនៅពេលដែលយើងមាន2អញ្ចឹងមាន1អញ្ចឹងយើងត្រូវគប់វាយើងអត់និយាយអានេះគឺបោះអានេះទេណាយើងចាប់ដើមពីដំបូងមកគឺយើងមាន1បាទមាន1ហើយយើងគប់វាបាន2តែអានេះដែលថាខ្ញុំធ្វើហើយអញ្ចឹងខ្ញុំអត់ចង់បិទវាណាខ្ញុំអត់ចង់លុបវាខ្ញុំយកចាត់ទុកថាអានេះគឺដំបូង1ហ្នឹងហើយយើងគប់វាបាន2បាទមានថាបើកមកគឺវាមាន1បែបនេះហើយយើងគប់វាបាន2បាទហើយយើងបិទឲ្យលើសិនទៅហើយកន្លែងនេះបើសិនតែយើងចង់បាទឲ្យព្រៀលតិចនិចគឺដូចមិញទេបាទយើងចូល filter អញ្ចឹងដែរមកហើយយើងចូលឲ្យហ្នឹងហើយយកកន្លែងនេះមកបាទហើយឃើញវាចំហៀងឯងបាទអញ្ចឹងយើងទាញមកចំហៀងខាងនេះនេះទៀតនេះទៀតនេះយើងចំហៀងអញ្ចឹងមិនដែរវាមិនចំហៀងចំទេយើងផ្អៀងបាទមើលយើងប្រឆិតអញ្ចឹងវានឹងឆិតទៅចេះបើសិនតែយើងប្រើវិធីមុនមានថាឡានហ្នឹងតោះតែចំហៀងចំមិនដែរវាជះទៅមុខក្រោយចានេះមែនទេអញ្ចឹងយើងយកបេះហ្នឹងមកហើយយកមើលសាក20ហ្នឹងមិនដែរបាទអូខេមកបាទនេះឃើញទេគឺវារៀងជះទៅចំហៀងណាវាមិនមិនថាវាមើលទៅឃើញទៅចេះបាទបើសិនតែយើងប្រើអាតិចនេះមុនគឺมันបានអញ្ចឹងឯងហ
ហើយយើងមើលនេះឃើញស្នាមកន្លែងនេះហ៎ខាងនេះឃើញស្នាមឡានខ្លាំងណាបាទអញ្ចឹងយើងកន្ទ្រោសិតវិញយើងកុំអាដាក់វាយើងត្រូវលុបឡាននេះចោលចោលខ្លះបាទអញ្ចឹងយើងប្រើវិធីយកអានេះមកបាទយកធូរនេះលុបវាខ្លះបាទហើយកុំឲ្យព្រៀលឯងព្រៀលមួយឯងបាទបាទអញ្ចឹងគឺយើងលុបប្លុកនេះបាទប៉ុណ្្នេះនេះកន្លែងឡាននេះបាទយើងលុបវាអីយ៉ា Ctrl D បាទយើងទាញវាឲ្យផុតឡានហ្នឹងតិចណាបាទនេះបាទលុបប្រហែលជាប៉ុណ្្នឹងទៅអត់អីទេណានេះសំខាន់អានេះវាយើងព្រៀលពេកយើងលុបវាយើងចូលនៅក្នុងនេះដើម្បីចាក់វាយើងប្រើខ្លូនក៏បានហើយបើវាច្រើនយើងប្រើនេះវារៀងលឿនបាទយកអានេះត្រូវហើយបាទហើយ 100% ត្រូវហើយបាទអូខេមកបាទនេះឃើញវាលុបបាទវាលុបបាត់បាទឃើញវាឃើញស្នាមនេះតែអត់អីទេស្នាមហ្នឹងតិចតួចអូដូចឃើញមកក្រវិញឥឡូវយើងបើកានេះមិញមើលឃើញឥឡូវបើអាចកែលោវាវាស្នាមដល់នេះដល់ក្រមក្រមដែលយើងប្រើអានេះបាទអញ្ចឹងអត់កើតទេយើងយ៉ាស់ control set បាទនេះអានេះគឺយើងកុំឲ្យដល់នឹងពេកដកចេញវិញបាទដកចេញវិញគឺខ្ញុំយកអានេះមកបាទនេះដកឲ្យវានៅត្រឹមមុខបាទហើយនៅត្រឹមខាងលើនេះបាទកុំឲ្យដល់នេះពេកបាទបន្តមកយើងចូលមិញដដែលមកវិញបាទនេះនៅនេះតិចទៀតនេះអីយ៉ា Ctrl D ដល់ select នេះឡើងនេះតិចបាទតែប៉ិតយើងប្រើ clone មកឈូសឡើងនេះតិចមកក៏បានដែរធ្វើមិនឲ្យផុតពីឡានបាទយើងប្រើ clone ក៏បានដែរនេះយើងចម្លងពីកន្លែងនេះមកបែរតែធ្វើបែរឲ្យបាត់អាស្នាមឡាននឹងតិចណាយកនេះមកនេះបាត់ឡាននឹងឲ្យផុតពីឡាននេះនេះផុតពីអានេះព្រោះយើងពេលយើងដាក់វាព្រៀលទៅកុំឲ្យវាបតាចេញដោយសារយើងលុបវាចោលខ្លះអញ្ចឹងវាអត់បតាចេញក្រៅទេបាទនេះឃើញទេបាទអញ្ចឹងនៅពេលដែលយើងដាក់វាឲ្យព្រៀលបាទឥឡូវខ្ញុំដាក់វាព្រៀលមកដាក់ចូលកន្លែងមិញហ្នឹងបាទនេះគេងលោអ្នកទាំងអស់គ្នាមើលប្របាក់មើលបាទនេះនេះអាចជំហៀងដដែលណា20បាទយើង20អូខេបាទអញ្ចឹងឃើញវាបាត់អាស្នាមរូបឡានហ្នឹងឯងបាត់ស្នាមអញ្ចឹងពេលដែលយើងបើកនេះមកវាអត់ឃើញបតាណាបាទឃើញបែរថាវាអត់ឃើញបតាឡានណាវាឃើញដើមឈើឯងបាទអញ្ចឹងយើងបើកនេះបើកលើហើយយើងប្រើម៉ាស់បាទបន្ទាប់មកយើងបាទនេះលាក់បាទយើងចង់ដាក់ពណ៌ខ្មៅលាក់ឡានឲ្យបង្ហាញមកវិញក៏បានឬក៏ពណ៌សអញ្ចឹងយើងប្រើប្រាស់ខ្មៅវិញបាទលាក់ជុំវិញនេះវិញបាទនេះលាក់នេះអញ្ចឹងដល់ពេលលាក់ហ្នឹងគឺយើងដាក់ 100% នេះបាទអញ្ចឹងវានឹងបញ្ចេញអាព្រីលមកឃើញទេបាទខ្ញុំស្រួមឆ្ងាយវិញនេះយ៉ាងនៅពេលដែលយើងប្រើឡៃនេះឲ្យវាព្រៀលឃើញវាអត់បតាឡាននេះបាទមុនហ្នឹងឃើញបតាដោយសារអីយើងអាក្រួយនេះយើងពេលដាក់ព្រៀលវាបតាអញ្ចឹងអានេះយើងកម្រិតយើងលុបបាត់ហើយហ្នឹងលុបបាត់ហើយអត់ឃើញព្រៀលទេបាទអញ្ចឹងឡៃនេះគឺយើងអីយ៉ាបើធូលខុសហ่าបាទនេះពណ៌ខុសអញ្ចឹងបានឃើញអីពណ៌ខ្មៅបាទបាទតែយើងយកមែនពណ៌ខ្មៅឃើញនេះហើយឃើញអាក្រក់មើលហើយបាទអីយ៉ាដោយអត់អីដោយដបោតិចតួចបាទនេះអញ្ចឹងពេលហ្នឹងយើងមើលឃើញមេឃឃើញអីនេះអាវត្ថុនៅក្រមក្រមនេះគឺឃើញព្រៀលទាំងអស់អាហ្នឹងបាទតែយើង focus យកឡានគឺអត់ឃើញព្រៀលទេតែបើយើងចង់ឲ្យរៀងព្រៀលតិចតិចក៏យើងអាចផាត់នៅកន្លែងឡានដែរហើយយើងដាក់ត្រឹមនេះទៅមិនឲ្យព្រៀលខ្លាំងអញ្ចឹងណានេះ
บ่าจังบ่ซั่นจังឲ្យเปียติ๊กๆจึงដាក់ปานนั้นประมาณ30 40% นี่ឲ្យเวียงมือទៅยังเปียบ่ายังเปียมคมคลั่งจังนะคลาสจังเตบ่าจังบ่าไหลนี้คือខ្ញុំដាក់វាភ្លឺមកវិញកុំឲ្យរងឹតពេកบ่าបាទអញ្ចឹងយើងមើលទៅឃើញឡានហ្នឹងគឺអត់ព្រៀលទេបាទប៉ុន្តែនេះគេដាំឈើនៅឡាននេះគឺត្រូវព្រៀលដែរនៅក្រោយឡានហ្នឹងអញ្ចឹងយើងត្រូវបង្ហាញវាមកវិញបាទអឺលាក់វាបាទដាក់ពណ៌ខ្មៅមកលាក់ឡានហ្នឹងអឺដើម្បីឲ្យវាឃើញអាព្រៀលមកវិញលាក់អាភ្លឺពណ៌នេះអាភ្លឺអានេះព្រៀលបាទអញ្ចឹងយើងដាក់ឲ្យតូចតិចទៅយើងគូសវានេះបាទឯ30%វាអត់ងាយហើយឯងបាទដាក់100%មកបាទនេះបាទយើងចង់ឲ្យព្រៀលឡើយណាយើងគូសត្រឹមហ្នឹងទៅបាទក៏អីនេះអត់ឲ្យព្រៀលទេឲ្យឃើញស្មាបាទបាទអញ្ចឹងឃើញលក្ខណៈគឺព្រៀលបាទបន្ទាប់មកកង់បាទកង់ហ្នឹងគឺយើងធ្វើឲ្យវារីវិលអានេះអត់វិលទេកង់នេះគឺបែរថាឡានហ្នឹងវានៅស្ងៀមធម្មតាដដែលហ្នឹងនេះស្ងៀមចេះហ្នឹងបាទអញ្ចឹងគឺយើងធ្វើឲ្យវាវិលអញ្ចឹងនៅសាឡាននេះកង់នេះវានៅចំហៀងអញ្ចឹងវិលយើងចូលកន្លែងមិញឲ្យវិលគឺមើលទៅអត់ឃើញសើស្អាតទេអញ្ចឹងគឺយើងត្រូវបាទមានរូបឡានមួយទៀតមកយើងកាត់កង់វាដែលនៅពីមុខនេះឃើញនេះអានេះគឺខ្ញុំនេះនេះកង់វាស្មើកាប់អានេះគឺខ្ញុំធ្វើយកកាត់ទៅដាក់ហើយនេះនេះកង់នេះឥឡូវអានេះកាត់ធ្វើខុសហើយបែរថាវាព្រៀលហើយយើងចង់ធ្វើម្ដងទៀតណាអញ្ចឹងយើងមកកាត់អានេះបាទឲ្យមូលមកបាទប៉ណ្ណឹងមកបាទបន្ទាប់មកគឺយើងចូលកន្លែងមិញបាទចូលកន្លែងមិញហ្នឹងអានេះមិញហ្នឹងបាទយើងប្រើមុនហ្នឹងបន្តែយើងយកអានេះហើយលើឲ្យចំកដាលបាទព្រោះអានេះវាអត់មានកន្លែងវាចេះអញ្ចឹងយើងយកអាកង់វាធ្វើវាអត់សូវស្អាតទេបើសិនតែយើងយកអានេះគឺនេះឃើញវាវិលវាឃើញលក្ខណៈវិលបាទអញ្ចឹងខ្ញុំចូលម្ដងទៀតខ្ញុំចង់ឲ្យវាមើលទៅវិលខ្លាំងជាងហ្នឹងខ្ញុំអាចឡើងលេខតិចមកបាទហើយអូខេមកនេះឃើញទេបន្ទាប់មកយើងកាត់ទៅរូបហ្នឹងអាយ៉ាបាទយកមូធូលបាទហើយយើងនឹងទាញវាចូលបាទនេះឃើញទេបាទបន្ទាប់មកយើង control T បាទអឺយើងអាចទាញប្រូមវាតែដោយសាររបស់ខ្ញុំ2019ប្រូមឲ្យវាអញ្ចឹងតរចុចស៊ីអឺរបស់យើងប្រើ version ចាស់គឺយើងក៏ប្រូមធម្មតាទៅគឺវាអញ្ចឹងហើយទាញដូចខ្ញុំអញ្ចឹងមិនបាច់ចុចស៊ីចុចអីទេអាហ្នឹង version ចាស់តែរបស់ខ្ញុំនេះ version ថ្មីតចុចស៊ីបានអាចវាចឹងបាននេះយើងធ្វើឲ្យវាបាទដាក់ឲ្យត្រូវនឹងកលាក់វាអញ្ចឹងមកបាទអង្កលឲ្យត្រូវណាបាទអញ្ចឹងយើងមើលទៅឃើញលក្ខណៈវិលហ៎បាទនេះគឺអត់វិលទេបាទបន្តមកយើង copy មួយទៀតយកទៅដាក់ខាងនេះទៀតបាទអញ្ចឹងអានឹងយើងត្រូវមើលយើងកាត់វាឲ្យស្អាតណាបាទកាត់មើលទៅតាមរៀងនេះអាគីនេះត្រូវយកអត់អីចឹងណាបាទអានេះគឺខ្ញុំត្រូវប្រមតិចទៀតបាទហើយទាញវាចេញទៀតបាទអញ្ចឹងមើល inter មើលបាទនេះឃើញទេអញ្ចឹងមើលទៅគឺឃើញកង់ហ្នឹងវាវិលបើសិនតែយើងអត់មានអាពីហ្នឹងវាមើលទៅកង់អត់វិលទេបាទអញ្ចឹងយើងដាក់ចេះគឺវិលហើយបាទហើយមួយទៀតបើសិនតែយើងអត់ចង់យកអាហ្នឹងយើងយករបស់វាហ្មងណាបាទយករូបហ្នឹងនេះយករូបហ្នឹងយើងធ្វើយ៉ាងដដែលដូចគ្នាទេបាទគាត់ថាពេលដែលយករបស់វានេះចំហៀងអញ្ចឹងវាវិលអត់ឃើញសូវស្អាតទេបាទគឺយើងកាត់អញ្ចឹងហើយយើងចូលកន្លែងមិញដែរបាទគឺស្ទាយនឹងដែរហ្នឹងវាវិលអញ្ចឹងដែរគាត់ថាវាអត់មានអាចំហៀងហ៎វាចំពីមុខដល់ពេលយើងដាក់វិលទៅឃើញវាអត់ស្អាតសោះវាអានេះដូចខូចមែននេះនេះយើងមើលឃើញទេអញ្ចឹងយើងត្រូវរកអាចំពីមុខបាទយកអាចំពីមុខទៅធ្វើទៅវាស្អាតអញ្ចឹងបានខ្ញុំត្រូវយកមួយទៀតដែលចំមិនថានេះចំហៀងចេះ
អញ្ចឹងអាចជំហៀងចេះយើងប្រើបានអាតិចនិចអាវីដេអូចាស់ណាអាវីដេអូ part 1 part 1គឺយើងអាចធ្វើបានហើយបាទអញ្ចឹងpart 1បាទខ្ញុំចូលអា part 1បន្តិចទៅគឺនេះចូលឥឡូវនេះបាទឃើញហើយវាបាទវាបានតែអញ្ចឹងឯងបើសិនតែវាទៅអញ្ចឹងក៏វាអត់ត្រូវដែរឃើញទេអត់ត្រូវទេអញ្ចឹងបែរថាវាត្រូវបានជំហៀងចេះបាទអញ្ចឹងឃើញវាទៅមុខឯងបាទអញ្ចឹងមែនខ្ញុំធ្វើអាទី2មួយទៀតណាបាទសង្ឃឹមថាអ្នកទាំងអស់គ្នាមើលតន់មើលយល់បាទអញ្ចឹងហ្នឹងហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាខ្វះខាតអីអស្ចារ្យស្រ័យផងហើយបើឆ្ងល់អីខមមិនមកហើយមានគ្នាយើងខមមិនខ្លះគឺខ្ញុំអត់ទាន់ឆ្លើយបានអញ្ចឹងណាដូចជាឲ្យធ្វើអាអ៊ីនត្រូនោះដោយសារអាអ៊ីនត្រូហ្នឹងគឺកម្មវិធីនឹងថាយើងអាចចេះអត់ទេព្រោះអាហ្នឹងវាត្រូវការយើងចេះហើយខ្លះបានយើងធ្វើទៅវានេះតែបើអត់ចេះតើរៀនតាមដំដោយមិនថាតើធ្វើវីដេអូហ្នឹងដំដោយវាពី basic មកអញ្ចឹងណាបាទអញ្ចឹងហ្នឹងហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទអរគុណ